ាថាទិញសាបនទីនេះខ្ញុំព្រះអង្គចាត់សម្រាប់កំឡងកំឡងជាលីតាមសកាលពេលដែលចំពោះប្រចាំវៃនៃព្រះត្រៃរតន៍ឬពុទ្ធរតនៈមួយផងមានរតនៈមួយសំភារតនៈមួយដែលត្រៃនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាខ្ញុំស្ញាយទៅក្រៃវៃអញ្ចឹងចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទប្រតិយមិនចាត់ទាំងអស់ដែលមានវត្តមាននៅក្នុងឱកាសពេលនេះដោយសេចក្តីរាប់អាននិងជ្រាលជ្រៅអំពីសម្ដេចព្រះភិបផងដែរនៅវិធីឱកាសថ្ងៃនេះញាតិញោមចាត់បានទៀតជាតំណងបានចាត់ចែងរៀបចំប្រឡប់នៅវិធីបុណ្យតេគីណាឧបទានគម្រប7ថ្ងៃប្រព្រឹត្តទៅដើម្បីឧទ្ទិសបុណ្យបន្តទាំងអស់នេះជូនដល់ពិបាកកាត់វិញ្ញាណខាន់នៃឧបាសកក្រុមភីមដែលគាត់បានទទួលមរណភាពកាលពីថ្ងៃប្រព័ន្ធ79ខែជេឆ្នាំរួមត្រូវថ្ងៃទី17ខែមិថុនាឆ្នាំ2024ដែលរោគពីពីក្នុងករណីយុ77ឆ្នាំអត្រីដូច្នោះហើយទៅកូនចៅប្រុសត្រីរបស់អាបង្កើតនៃឧបាសកឃីមបានចាត់ចែងរៀបចំនៅពិធីបុណ្យទេគីណានុពទាននេះឡើងប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ក្នុងការប្រម៉ែប្រមោគូដំនៅបុណ្យកោសលដែលសម្រាប់អំពីបុណ្យទេគីណានុពទាននេះប្រព្រឹត្តទៅដើម្បីទទួលជូនគាត់ខ្លាញ់គាត់ព្រះលួតសន្តិស្មារតីទៅកើក្នុងទីទៀតនិរិបស្មើអញ្ចឹងអ្វីដែលអាចជិតយងវិបាកកម្មមាននៅខណ្ឌរបស់គាត់ឲ្យរួចចាកទីទៀតនិរិបស្មើនៅបានអត់មានអានុភាពអ្វីក្រៅអំពីបុណ្យតិគីណានុពទានដែលប្រព្រឹត្តទៅវេលាឱកាសថ្ងៃនេះនិងថ្ងៃស្អែកជាថ្ងៃថ្លៃស្មើបានថ្ងៃនេះវេលានេះគណៈនេះជាពេលវេលាល្មមសមគួរក្នុងការដែលញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់បានឱកាសក្នុងការទទួលស្ដាប់នៅព្រឹត្តិព្រឹត្តិទៅល្មមសមគួរតាមពេលវេលាខាងដើមនៃព្រឹត្តិទេសនាញាតិញោមបានស្ដាប់នៅសន្តរកថាលោកគ្រូគ្រូទីគាត់បាននិយាយថាណាហោហើយមកច្រើនប្រព្រឹត្តទៅមានអត្តន័យក្នុងថាបំណងញាតិញោមពុទ្ធបរិស័ទដែលពិតទៅក្នុងដំណើរនៃអត្តន័យរបស់យើងម្នាក់ម្នាក់នេះព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គសម្ដែងថាណាព្រៀបបីដូចជាណាដំណេញពុទ្ធទឹកណាឬក៏ព្រៀបបីដូចជាប្រពៃទឹកញាតិញោមដំពពុះទឹកលោកធ្វើសេចក្តីព្រៀបធៀបឧបមាថាធម្មតាពពុះទឹកដែលប៉ោងឡើងមកហើយក៏រមែងដល់នឹងការបែកទៅវិញជាធម្មតាឬក៏ធ្វើសេចក្តីព្រៀបធៀបមួយទៀតថាដំនៃពពុះទឹកទាំងឡាយដែលរដូវវស្សាទឹកចូលទឹកឡើងមកដល់ហើយក៏ណាមានដំពពុះទឹកក្នុងទន្លេធំធំណាមានធំមានតូចចឹងទៅ
ក្នុងសេចក្តីឧបមាថាត្រាប់តែពេលនោះយើងត្រាប់តែមានឧបសគ្គលេចទុកឬក៏ត្រូវហែឆ្លងកាត់ទន្លេអញ្ចឹងទៅឃើញថាមានដងកំពុងទឹកធំធំណាយើងក្នុងចិត្តនឹងគិតថាសប្បាយយើងមានដងកំពុងទឹកនឹងជាទីពឹងហើយអញ្ចឹងបើមានឧបសគ្គយ៉ាងម៉េចយ៉ាងណាយើងបានដងកំពុងទឹកនឹងឯងតោណាសវេសវាឬតោកំពុងទឹកប៉ុន្តែចង់បញ្ចប់ទោះថាកំពុងទឹកតែយើងគិតថានឹងអាចតោងបានជាទីពឹងបាននោះអត់បាននេះលោកចង់បញ្ចប់ប៉ះបែកប៉ះបែកយ៉ាងណាមិញអត្តភាពពលគឺជីវិតរបស់យើងម្នាក់ម្នាក់នេះក៏ដូចគ្នាដែរពេលខ្លះយើងនឹកឃើញថាយើងបានអត្តភាពមួយនេះជាទីពឹងហើយណាយើងមានសាច់ញាតិបងប្អូនកូនចៅជាទីពឹងហើយប៉ុន្តែចង់បញ្ចប់ញាតិញោមការទីពឹងយើងដែលនឹកឃើញថាបានជាទីពឹងនោះវាបានត្រឹមដូចជាពពុះទឹកនោះឯងណាចង់បញ្ចប់សភាពនៃណាជារាក្តីជាទីក្តីមរណៈក្តីក៏ត្រូវផ្ដាច់នៅអាយុសង្ខារដូចជាដំនៃពពុះទឹកដូច្នោះដែរអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធយោម្ចាស់នឹងព្រះអង្គសំដែងព្រៀបធៀបឲ្យឃើញថារូបកាយឬក៏សរីរៈអត្តាទូខ្លួនមួយមួយម្នាក់ម្នាក់រៀងរៀងខ្លួននេះដូចជាដំនៃពពុះទឹកចង់បញ្ចប់ក៏ត្រូវដល់នឹងការបែកដល់នឹងការប្រេះឆាទៅវិញជាធម្មតាអញ្ចឹងហើយបានជាព្រះបាទកោរៈស្យបានសួរទៅកាន់ព្រះរដ្ឋបាលថាបំពិតលោកម្ចាស់ដល់ចម្រើនលោកម្ចាស់តែងធររបស់ព្រះសម្មាសម្ពុទ្ធហ្នឹងតែងតែសម្ដែងថាសត្វទាំងឡាយមិនមានអ្វីជារបស់ខ្លួនទេសត្វទាំងឡាយណារមែងណាលះលោកនេះទៅកាន់លោកខាងមុខសត្វទាំងឡាយរមែងមិនអាចទីពឹងគ្នាបានបើប៉ិនលោកម្ចាស់ដល់ជម្រើក្នុងសេចក្តីទាំងអស់ហ្នឹងខ្ញុំព្រះអង្គគឺជាមិនយល់ទោះថាខ្លឹមសារនៃព្រះធម៌ដែលព្រះអង្គសម្ដែងមកហ្នឹងមានន័យយ៉ាងណាទៅអញ្ចឹងព្រះរតនបាលលោកក៏បកស្រាយរាយរាប់តាមដំណើរនឹងទៅថាបើប៉ិនមហារាជដល់ជម្រើដែលឈ្មោះថាសត្វទាំងឡាយมันអាចទីពឹងគ្នាបាននោះក្នុងសេចក្តីថាបំពិតមហារាជពេលដែលមហារាជអពៀតជាទំនុតត្រាប់តែពេលនោះមានកូនចៅអាមាធិដើមពលសេនាជាដើមអង្គុយឈរជុំវិញទីសេនាសនៈដែលមហារាជកំពុងតែផ្ទំសួរថាតើជំងឺដែលឈឺដង្កាត់នៅក្នុងសរីរៈកាយរបស់មហារាជហ្នឹងអាចរំលែកទៅឲ្យអាមាក្តីមហេសីក្តីបុត្រក្តីជួយរំលែកយកជំងឺហ្នឹងចេញពីសរីរៈកាយមហារាជបានទេឬក៏មហារាជនឹងអាពាធរងនៅទីក្តីຕົកដោយជំងឺនោះតែអង្គឯងចឹងទៅព្រះបាទកៅរណ្ឌហ្នឹងក៏ពលឡើងថាបើប៉ិនលោកម្ចាស់ដល់ចម្រើនពេលដែលខ្ញុំអាពាធខ្ញុំព្រះអង្គអាពាធម្ដងម្ដងខ្ញុំព្រះអង្គឈឺតែឯងអត់មាន
អាចរំលែកជំងឺនឹងឲ្យអ្នកណាមួយជួយឈឺជំនួសបានទេអញ្ចឹងបានជាព្រះរដ្ឋបាលលោកពូឡើងថាបបិទ្ធមហារាជនោះយ៉ាងនេះហើយក្នុងសេចក្តីនេះដែលឈ្មោះថាសត្វទាំងឡាយมันអាចទីពឹងគ្នាបានដែលបិទ្ធទៅញាតិញោមសភាពនៃជីវិតនេះណាក្នុងសេចក្តីថាទីពឹងបច្ចុប្បន្នណាហើយនឹងទីពឹងខ្លួនឯងទីពឹងបរលោកនឹងគឺថានិយមន័យខ្លឹមសារនឹងផ្សេងផ្សេងគ្នាអញ្ចឹងដូចក្នុងសេចក្តីនៃព្រះធម៌ដែលណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបុគ្គលដែលកើតមកហើយមិនអាចទីពឹងគ្នាបានមកញាតិញោមទៀតជំងឺដំកាត់ជាដើមញាតិញោមឈឺក៏ត្រូវឈឺតែឯងមិនអាចមានអ្នកណាមួយមកអាចណារំលែកជំងឺនឹងពីយើងបានសម្បីតែបន្តិចណាអញ្ចឹងបានជាព្រះបានកោរស្យៈនឹងពលនិយមន័យទួត្អូនត្អែរៀបរាប់ទៅកាមព្រះរតបាលនឹងព្រះរតបាលនឹងក៏លោកបានពលមកក្នុងទីក្តីនឹងឯងណាហើយគាត់ពលឡើងថាបបិទ្ធលោកម្ចាស់ណយចម្រើចុះថាសត្វលោកទាំងឡាយមិនមានអ្វីជារបស់ខ្លួននឹងនិយមន័យហ្នឹងតើខ្ញុំព្រះអង្គត្រូវយល់យ៉ាងម៉េចទៅបើខ្ញុំព្រះអង្គមានរាជសម្បត្តិសម្បើមហាតានៅក្នុងនគរណាអ្វីទ្រព្យសម្បត្តិនឹងឯងគឺថាសម្បូរសบายហើយត្រាប់តែលោកម្ចាស់សម្ដែងថាសត្វទាំងឡាយមិនមានអ្វីជារបស់ខ្លួននឹងតើខ្ញុំព្រះអង្គត្រូវយល់យ៉ាងម៉េចទៅអញ្ចឹងទៅព្រះរតនបាលោកកពុលឡើងថាបបិទ្ធមហារាជចោះមហារាជបតរពិលះលោកនេះទៅកាន់លោកខាងមុខតើអ្វីខ្លះដែលជារបស់ដែលមហារាជនឹងយកទៅបានដោយបិទ្ធទៅសំបីតាសរីរៈកាយរបស់មហារាជក៏ត្រូវស្ដុកស្ដឹងនៅលើផែនដីនេះមិនអាចយកទៅបានផងចោះចំណងដល់ក្របរបស់ដែលជារបស់ក្រៅខ្លួនតើមហារាជនឹងអាចយកទៅបានដែរឬទេព្រះបាទកោរៈជាក៏ពោលឡើងថាបបិទ្ធលោកម្ចាស់ដល់ចម្រើនចង់បញ្ចប់បន្តពីសេចក្តីស្លាប់មកដល់ខ្ញុំព្រះអង្គនឹងមិនអាចយកអ្វីទៅបានទេសម្បីតាសរីរៈកាយរបស់ខ្ញុំព្រះអង្គក៏ត្រូវស្ដុកស្ដឹងនៅលើភពផែនដីនេះក្នុងសេចក្តីនេះស្មើនឹងដល់សង្ខេបក្នុងសេចក្តីដើម្បីបញ្ជាក់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់បានពិចារណាក្នុងដំណើរនៃព្រះធម៌នេះថាដំណើរនៃជីវិតដំណើរនៃអត្តភាពរបស់យើងម្នាក់ម្នាក់ចង់បញ្ចប់នៃជីវិតគឺត្រូវដល់នៅសភាពចាស់សភាពឈឺសភាពស្លាប់ហើយទ្រព្យរបស់ដែលជាទីពឹងជាទីពំនាក់អាស្រ័យពេលបច្ចុប្បន្នមានដីត្រែចម្ការផ្ទះសម្បែងទ្រព្យសម្បត្តិដែលយើងប្រឹងប្រែងស្វែងរកទាំងប៉ុន្មាននោះក៏នឹងមិនអាចកាន់យកទៅកាន់បរិលោកបានឡើយចង់បញ្ចប់នៃជីវិតនេះគឺត្រូវធ្វើដំណើរទៅតាមកម្មដែលយើងបានសន្សំពេលបច្ចុប្បន្នមិនថាកម្មនោះជាកុសលកម្មក្តីជាអកុសលកម្មក្តីអញ្ចឹងហើយបានជាព្រះដ៏មានព្រះភាកចោមម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាសត្វពេសត្វតាមរិសន្តិមរណន្តានិជីវិតังសត្វលោកទាំងអស់មកជានឹងស្លាប់ព្រោះថាសត្វលោកទាំងឡាយមានតែក្តីស្លាប់នេះនៅរងចាំពីខាងមុខទេហរិយបេជយេវុធាយេពាលាយេជាបណ្ឌិតាអង្គាជេវៈតលិតាចាត់តាំពេមច្ចុបរាយនីពួកជនណាណាទៅបីជាក្មេងក្តីចាស់ក្តីពាលក្តីបណ្ឌិតក្តីអ្នកមានក្តីអ្នកក្រក្តីពួកជនទាំងអស់នោះតែមានសេចក្តីស្លាប់នៅរងចាំពីខាងមុខ
យាថាបេកំបការតកតាំងមតកភិជនាំងខតកញ្ញាមហន្តញ្ញាយញ្ញបកំយញ្ញអាបកាំងសត្វទាំងភេទៈបរិយន្តំអេវំមច្ចានិជីវិតំភិជដីដែលមុនឆ្នាំធ្វើហើយទោះបីជាតូចក្តីធំក្តីឆ្អិនក្តីឆៅក្តីភៀងទាំងអស់នោះតែមានកិរិយាបែកទីជីទីបំផុតយ៉ាងណាជីវិតរបស់សត្វទាំងឡាយក៏ដូចឆ្លងដែរណាហើយបន្តពីលះលោកនេះទៅកាន់លោកខាងមុខព្រះអង្គសម្ដែងថាយថាកម្មគមិសន្តិបន្តពីផ្លាស់ហើយក៏រមែងទៅតាមដំណើរនៃយថាកម្មរបស់ខ្លួនរៀងទៀងខ្លួនណាគឺពលគឺតើទៅតាមដំណើរនៃកុសលកម្មនិងអកុសលកម្មពលគឺទៅតាមដំណើរបុណ្យហើយនិងបាបដែលខ្លួនបានសន្សំពេលបច្ចុប្បន្ននេះទាំងប៉ុន្មាននោះឯងព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាបញ្ញាបកលូបគីនិរិយង្គបាបកម្មមន្តាបញ្ញាកម្មាចសុគតិបុគ្គលណាធ្វើបុណ្យគូរមែងទៅកើតនៅក្នុងឋានសួគ៌បុគ្គលណាធ្វើបាបគូរមែងទៅកើតនៅក្នុងអបាយតស្មាករិយកល្យានំនិច្ចយ៉ាងតាមបរាញិកំបញ្ញានិបរលោកកម្មបតិដ្ឋានហោទេបានិណំព្រោះហេតុនោះបរិសត្រីទាំងឡាយគួរគប្បីធ្វើសេចក្តីល្អឲ្យជ្រើជ្រើដើម្បីជាទីពឹងជាទីបំណះអាស្រ័យពេលដែលសេចក្តីស្លាប់នោះមកដល់ក្នុងដំណើរនៃព្រះធម៌នៃព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងមកទាំងអង្គណាននេះប្រព្រឹត្តទៅដើម្បីឲ្យយើងទាំងអស់គ្នាបានពិចារណានិងរលឹកឃើញអំពីដំណើរនៃជីវិតរបស់យើងទាំងអស់គ្នាគឺថាស្ថិតនៅក្នុងទ្វារនៃមិនចប់គ្រប់គ្នាទាំងអស់មិនថាបុគ្គលនោះមានសភាពមានលក្ខណៈយ៉ាងណាទេសភាពលក្ខណៈនៃការរស់នៅបច្ចុប្បន្នខុសគ្នាយ៉ាងណាក៏ដោយប៉ុន្តែដំណើរឆ្ពោះទៅកាន់សភាពនៃការចាស់ដូចគ្នាដំណើរឆ្ពោះទៅកាន់សភាពនៃការឈឺដូចគ្នាដំណើរឆ្ពោះទៅកាន់សេចក្តីស្លាប់ដូចគ្នាអញ្ចឹងបានប្រពុតដីកាដែលអាត្មាបានលើកឡើងខាងដើមមកដែលព្រះអង្គសម្ដែងថាពូជនណានេះទោះបីជាក្មេងក្តីចាស់ក្តីពីលក្តីបណ្ឌិតក្តីអ្នកមានក្តីអ្នកក្រក្តីពូជនទាំងអស់នោះរមែងមានសេចក្តីស្លាប់នឹងនៅរងចាំស្ទះនៅពីខាងមុខដូចគ្នាទាំងអស់អញ្ចឹងក្នុងដំណើរនៃអត្តភាពនេះទោះបីជាការរស់នៅបច្ចុប្បន្ននេះខុសគ្នាតខ្មៅល្អអាក្រក់យ៉ាងណាក៏ដោយក៏ប៉ុន្តែដំណើរនៃជីវិតដំណើរនៃអត្តភាពត្រូវចាស់ដូចគ្នាត្រូវឈឺដូចគ្នាត្រូវស្លាប់ដូចគ្នាអញ្ចឹងអ្វីដែលយើងត្រូវប្រព្រឹត្តអ្វីដែលយើងត្រូវសាងគឺការដែលយើងត្រូវប្រព្រឹត្តត្រូវសាងនៅសេចក្តីល្អឲ្យបានជាទីពឹងជាទីបំណះអាស្រ័យសម្រាប់ជីវិតហើយសេចក្តីល្អដែលយើងបានសាងបានសន្សំពេលបច្ចុប្បន្ននេះឯងទៀតដែលនឹងដំហែជីវិតរបស់យើងបន្តពីស្លាប់ទៅកាន់លោកខាងមុខមួយទៀតណាហើយសេចក្តីល្អដែលយើងបានសាងបច្ចុប្បន្នហ្នឹងនឹងនាំយើងទៅដាក់នៅក្នុងទីសមគួរដល់កម្មដែលយើងបានធ្វើមានអត្តភាពជាមនុស្សជាទេវតាជាដើមយ៉ាងហើយណាស់ក៏បានលើកអត្តភាពជាមនុស្សនេះដែរដោយអំណាចបុណ្យដែលយើងបានធ្វើដែលព្រះពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គម្ដាយហ្នឹងថាព្រោះហេតុនោះណាបរិសុទ្ធត្រីទាំងឡាយហ្នឹងគួរប្រញាប់ប្រញាល់ធ្វើតែក្តីល្អហ្នឹងឲ្យជ្រៅទៅតាមលទ្ធភាពដែលអាចធ្វើបានណារឿងរស់នៅបច្ចុប្បន្នហ្នឹងយើងធ្វើតែក្តីល្អណាបានតិចក្តីជ្រៅក្តីចង់បញ្ចប់នៃតិចក្តីល្អនេះឯងគឺយើងយកទៅជាមួយចង់បញ្ចប់នៃទ្រព
ចំបញ្ចប់នៃជីវិតទ្រព្យសម្បត្តិដែលយើងមានទាំងប្រមាណគឺត្រូវលះចោលទាំងអស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គសម្ដែងប្រៀប៣ដូចជាណាទ្រព្យសម្បត្តិណានិងសរីរៈកាយយើងនេះគឺប្រៀប៣ដូចជាផ្ទះមួយខ្នងដែលត្រូវភ្លើងដែលកំពុងតែឆាបឆេះញញឹមអញ្ចឹងយើងតែជាម្ចាស់ផ្ទះហ្នឹងឃើញភ្លើងឆាបឆេះផ្ទះរបស់ខ្លួនហើយបញ្ញាបញ្ញាឡើងទៅជញ្ជូនទ្រព្យចេញពីផ្ទះហ្នឹងមកណាមានពេជ្រលុយកាក់របស់របរណាដែលមានតម្លៃដែលមានតម្លៃនៅលើផ្ទះហ្នឹងយើងបញ្ញាជញ្ជូនមកជញ្ជូនឲ្យផុតពីផ្ទះហ្នឹងដែលត្រូវទៅឆាបឆេះហ្នឹងអញ្ចឹងទ្រព្យទាំងឡាយណាដែលយើងជញ្ជូនផុតទ្រព្យទាំងឡាយនោះបានជាទីពឹងបានជាប្រយោជន៍ដល់យើងជាម្ចាស់ទ្រព្យហ្នឹងហើយទ្រព្យទាំងឡាយណាដែលយើងមិនបានជញ្ជូនផុតទេវាទៅជាអាសាបងជាមួយនឹងអណ្ដាតនោះដែលឆាប់ឆេះផ្ទះនឹងតិចតិចអត់ទៅយ៉ាងណាមិញក្នុងសេចក្តីនេះព្រះសម្មាសម្ពុទ្ធជាអម្ចាស់ហ្នឹងព្រះអង្គចង់សម្ដែងបញ្ជាក់ឲ្យយើងឃើញឲ្យយើងបានពិចារណាថាសរីរៈកាយរបស់យើងនឹងដូចជាផ្ទះអញ្ចឹងដែលត្រូវភ្លើងជារាឆេះបញ្ជូនទៅកាន់ភ្លើងជាតិត្រូវភ្លើងជាតិឆេះបញ្ជូនទៅកាន់ភ្លើងមរណៈអញ្ចឹងភ្លើងឥឡូវហ្នឹងកំពុងតែឆេះបញ្ជូនយើងត្រឹមតែភ្លើងជារាជាតិឯងណាភ្លើងមរណៈអត់ទាន់មកដល់ទេអញ្ចឹងការដែលយើងចេះធ្វើសេចក្តីល្អដោយកាយក្តីដោយវិចារក្តីដោយចិត្តក្តីការដែលយើងចេះធ្វើទានក្តីចេះរក្សាសីលក្តីដំណើរនៃសេចក្តីល្អទាំងអស់នោះឯងទៀតតែឈ្មោះថាយើងកំពុងតែជញ្ជូនទ្រព្យចេញអំពីភ្លើងជារាភ្លើងជាតិនិងភ្លើងមរណៈបន្ទាប់ពីភ្លើងមរណៈមកដល់ហើយព្រឹបកាណាទៀនក្តីសិលក្តីកាយសុចរិតក្តីវិច័យសុចរិតក្តីមនោសុចរិតក្តីនោះឈ្មោះថាទ្រព្យដែលយើងបានជញ្ជូនផុតអំពីភ្លើងមរណៈហើយរបស់របរទាំងឡាយដីស្រែចម្ការផ្ទះសម្បែងទាំងដៃទាំងពួងដែលយើងមានគឺត្រូវអាសាបងអស់ជាមួយនឹងភ្លើងមជ្ឈមនោះឯងហើយកុសលធម៌ទាំងឡាយទាំងពួងដែលយើងបានធ្វើបានសន្សំនេះនឹងបានជាទីពឹងជាទីពំនាក់អាស្រ័យឋានៈពេលដែលសេចក្តីស្លាប់នោះមកដល់អញ្ចឹងបានពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គសម្ដែងមកហ្នឹងប្រព្រឹត្តទៅដើម្បីអីដើម្បីឲ្យយើងកុំភ្លេចខ្លួនកុំភ្លេចស្មារតីណាកុំភ្លេចខ្លួនកុំភ្លេចស្មារតីហ្នឹងឲ្យយើងបានដឹងបានពិចារណាថាចង់បញ្ចប់នៃអត្តភាពនេះចង់បញ្ចប់នៃជីវិតនេះណាអ្វីដែលយើងកាន់យកទៅប្រលោកខាងមុខគឺកុសលធម៌ហើយនិងអកុសលធម៌បើយើងកាន់យកកុសលធម៌ទៅជាមួយកុសលធម៌នេះក៏នាំយើងទៅកាន់សុគតិបើយើងកាន់អកុសលធម៌ទៅជាមួយអកុសលធម៌នោះនាំយើងទៅកើតនៅក្នុងអបាយអញ្ចឹងបានពុទ្ធដីកាព្រះអង្គសម្ដែងបែងចែកជា2ហ្នឹងតាបញ្ញាបាបពលូបគានិរិយ៉ាងបាបកម្មមន្តាបញ្ញកម្មាចសោកតឹងហ្នឹងតែក្នុងសេចក្តីថាបុគ្គលណាធ្វើបុណ្យរមែងទៅកើតឋានទួលបុគ្គលណាធ្វើបាបរមែងទៅកើតនៅក្នុងអបាយណាអបាយយកគុំមានទៅរស់ព្រះអតរិកាយឥរិឆានចឹងទៅណាកម្មទាំងឡាយណាដែលយើងបានសាងបានធ្វើណាធ្ងន់ស្រាលក៏ចាត់ចែងតាមហ្នឹងទៅណាប៉ុន្តែបុណ្យដែលយើងបានធ្វើហើយនេះណាបើយើងធ្វើបានច្រើនក្តីបានតិចក្តីបុណ្យនឹងឯងក៏ចាត់ចែងរមងសំគួរទៅតាមកំណើតែយើងត្រូវកើចឹងទៅអាចថាយ៉ាងហោចណាស់ត្រឹមអត្តភាពជាមនុស្សនឹងក៏ប្រសើរជាងកើតនៅក្នុងអបាយភពដែរអញ្ចឹងហើយបានក្នុងសេចក្តីនៃប្រធរនៃព្រះសម្មាសម្ពុទ្ធជាអម្ចាស់នឹងព្រះអង្គឲ្យយើងប្រតិបត្តិទៅក្នុងធម៌4ហ្នឹង
ណាដើម្បីឲ្យយើងឆ្លងអំពីសេចក្តីទុក្ខទាំងឡាយក្នុងសង្សារវដ្តនេះទី1ត្រូវមានសទ្ធាទី2ត្រូវមានការប្រឹងប្រែងព្យាយាមទី3ត្រូវរស់នៅក្នុងសេចក្តីមិនប្រមាថសេចក្តីមិនធ្វើបាបណាទី4ត្រូវរស់នៅប្រកបដោយបញ្ញាអញ្ចឹងការបើយើងមានធម៌ទាំងឡាយ4នឹងហើយយើងអាចរក្សាអត្តភាពជាមនុស្សក្តីយើងអាចណាបន្តទៅកាន់បរិយលោកខាងមុខនឹងទៅកើតក្នុងទីដែលប្រសើរទីដែលរុងរឿងជាដើមអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងធម៌ទាំងឡាយ4នឹងទី1សទ្ធាយតរតិអោខេងណាសត្វទាំងឡាយឆ្លងសេចក្តីទុកនៅក្នុងអន្លង់ទាំងឡាយក្នុងសង្សារវដ្តទាំងឡាយនេះបានដោយសទ្ធាសទ្ធានេះគឺសំដៅទៅលើការដែលយើងជឿលើបុណ្យលើបាបនឹងទៀតណាដឹងថាបុគ្គលណាធ្វើបុណ្យបានសេចក្តីទុកបុគ្គលណាធ្វើបាបបានសេចក្តីទុកទី2វិរិយានទុក្ខសម្ាច់ឆេតិសត្វទាំងឡាយឆ្លងសេចក្តីទុកបានដោយការប្រឹងប្រែងព្យាយាមញាតិញោមការប្រឹងប្រែងព្យាយាមនេះព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គសំដែងថាឲ្យប្រឹងដូចជាបុគ្គលហែកតែជ្រះខ្សែទឹកណាប្រឹងធ្វើសេចក្តីល្អនេះក៏តែប្រឹងដូចជាបុគ្គលហែកតែជ្រះខ្សែទឹកញាតិញោមធម្មតាហែកតែជ្រះខ្សែទឹកត្រូវប្រឹងប្រែងត្រូវព្យាយាមណាស់ទើបអាចហែកបានឆ្លងប៉ុន្តែចង់បញ្ចប់នៃការដែលយើងប្រឹងប្រែងហែកតែជ្រះខ្សែទឹកយើងអាចឡើងដល់យើងលើច្រាំងបានបណ្ដោយខ្លួនតាមខ្សែទឹកមិនហត់ម៉ែញាតិញោមប៉ុន្តែត្រូវធ្លាក់ចូលទៅអន្លង់ទឹកជ្រៅជ្រៅត្រូវធ្លាក់ចូលទៅក្នុងមហាសមុទ្រលិចលងស្លាប់ខ្លាយទៅជាចំណីសត្វកាយកាយក្នុងមហាសមុទ្រអញ្ចឹងផ្លូវទាំងពីរហ្នឹងគឺយើងត្រូវយកផ្លូវគឺហែកបញ្ច្រិតខ្សែទឹកហើយក្នុងសេចក្តីថាបុគ្គលទាំងឡាយណាដែលបណ្ដោយខ្លួនមិនប្រឹងប្រែងមិននឹកនាដល់ការប្រឹងប្រែងធ្វើសេចក្តីល្អទេដូចជាការហែកបញ្ច្រិតការបណ្ដោយខ្លួនតាមខ្សែទឹកបុគ្គលទាំងឡាយណាប្រឹងប្រែងធ្វើទានដល់តាតើធ្វើសេចក្តីល្អបុគ្គលនោះឈ្មោះថាជាអ្នកប្រឹងប្រែងហើយបញ្ច្រិតខ្សែទឹកនោះគឺបញ្ច្រិតនៅអំពើបាបអំពើអកុសលធម៌ទាំងឡាយតែចេះតែទាញទម្លាក់យើងឲ្យណាប្រព្រឹត្តទៅក្នុងការធ្វើបហេះមិននឹកនាដល់ការធ្វើទានដល់តាតើមិននឹកនាដល់ការធ្វើកាយល្អវាចាល្អចិត្តល្អនោះអញ្ចឹងការដែលយើងត្រូវឆ្លងកាត់អកុសលធម៌ទាំងអស់នោះគឺត្រូវមានការប្រឹងប្រែងជាញាមមកតំណាស់ណាទី3អបមាទេអ្នកអនបានយើងត្រូវមានសេចក្តីមិនធ្វើប្រហែសជីវិតនេះយើងយកបើសិនបើយើងរស់នៅធ្វើប្រហែសបណ្ដោយខ្លួនតែបន្តិចទៅណាយើងអាចនិយាយថាថ្ងៃវាចង់ជ្រេណាអញ្ចឹងអត់តន់ខ្លួននៅមានកម្លាំងតន់ខ្លួននៅមានសុខភាពល្អតន់ភ្នែកមើលឃើញទៅជាស្ដាប់បានណាអាចធ្វើទានក្តីអាចរតាសិលក្តីអាចប្រឹងប្រែងសិក្សារៀនតនធម៌អាចស្ដាប់ធម៌អាចជាដើមដំណើរនៃសេចក្តីល្អទាំងអស់នោះណាតែអាចធ្វើទៅបានតើតែយើងមានសេចក្តីមិនពេញប្រហែលទី4បញ្ញាយៈបរិបច្ចតិបុគ្គលឆ្លងសេចក្តីមិនបរិសុទ្ធឲ្យបរិសុទ្ធបានដោយបញ្ញាបញ្ញានេះបានតាមរយៈអីបានតាមរយៈការស្ដាប់គង់សម្បរោះតាមរយៈការស្ដាប់ព្រះធម៌តាមរយៈការសិក្សាព្រះធម៌ជាដើមដំណើរនៃហេតុដំណើរនៃរបស់ទាំងឡាយមួយនេះដែលយើងវិស្ពាយទុកដាក់នៅក្នុងជីវិតទើបអាចញ៉ាំងអត្តភាពមួយនេះឲ្យរួចផុតអំពីសេចក្តីទុកទាំងឡាយទាំងពួងទាំងបច្ចុប្បន្នក្តីទាំងព្រះលោកនៃសង្ឃអមោទនីចាំ